បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននៅតាមតានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកសាន្តមានចំណងជើងថាតិចនិចងាយងាយក្នុងការតបតាញម៉ូតសក់សម្រាប់នារីនារីដែលមានសក់ខ្លីឲ្យកាន់តែមានភាពទាក់ទាញបាទមុនបងប្អូនចូលទៅទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទដោយសង្កេតឃើញថាមួយរយៈចុងក្រោយនេះមិត្តនារីជាច្រើនពេញនិយមកាត់សក់ខ្លីបែបខ្ជូតខ្ជូតគួរឲ្យស្រឡាញ់មិនថាវ័យជំទង់វ័យកណ្ដាលមើលទៅស្រស់ស្អាតមួយបែបម្នាក់ជាមួយនឹងអ្នកដែលមានសក់វែងប៉ុន្តែវាក៏ជាការពិបាកក្នុងការតុបតែងជាប្រចាំថ្ងៃឬនៅពេលដែលអ្នកចូលរួមក្នុងកម្មវិធីផ្សេងផ្សេងផងដែរដូចនេះអ្នកអាចសាកល្បងវិធីងាយងាយខាងក្រោមនេះក្នុងការតុបតែងសក់ឲ្យកាន់តែមានភាពទាក់ទាញថែមមួយកម្រិតទៀតទី1ក្រងសក់ផ្នែកខាងមុខមិនបិននារីអាចសាកល្បងវិធីនេះបានដោយគ្រាន់តែពុះសក់ខាងមុខរបស់អ្នកជា2ផ្នែកបន្ទាប់មកក្រងសក់ផ្នែកមួយណាមុនក៏បានដោយចាប់ផ្ដើមពីលើចុះក្រោមរួចចងបត់ទៅខាងក្រោយហើយអនុវត្តជាមួយនឹងសក់នៅផ្នែកមួយទៀតរួចជាការស្រេច។ទី2ចងសក់ផ្នែកខាងលើចំពោះម៉ូដដែលសក់ប្រភេទនេះអ្នកត្រូវបែងចែកសក់របស់អ្នកជា4ផ្នែករួចចងឲ្យតឹងបន្ទាប់មកបត់កន្ទុយសក់ចូលក្នុងដើម្បីឆ្លាស់គ្នាចេញជាម៉ូដ។ដាំធ្វើបែបនេះចំពោះផ្នែក3ទៀតនោះអ្នកនឹងទទួលបានម៉ូតសក់ថ្មីហើយស្រស់ស្អាតផងដែរទី3ក្រងសក់មួយចំហៀងសម្រាប់ការច្នៃម៉ូតសក់ប្រភេទនេះរឹតតែងាយស្រួលជាងគេដោយអ្នកត្រូវការរវិញសក់នៅផ្នែកខាងក្រោយក៏បានឲ្យតឹងផ្អឹបជាមួយនឹងស្បែកក្បាលឲ្យបាន2ទៅ3ឆ្នោតរួចជាការស្រេចទី4ក្រងសក់ពាន់ទៅក្រោយម៉ូតសក់ប្រភេទនេះស័ក្តិសមបំផុតជាមួយនឹងមិត្តនារីនារីដែលសុខភាពដែលគ្រាន់តែចាប់សក់ពីមុខជា2ផ្នែកហើយក្រងបញ្ចូលគ្នាដោយពាន់នៅខាងក្រោយបន្ទាប់មកអនុវត្តជាថ្មីជាមួយនឹងផ្នែកម្ខាងទៀតហើយចងវាបញ្ចូលគ្នារួចជាការស្រេចបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា